នៅទីបំផុតលោក Martin Neck ក៏បានបង្ហើបពីចំណុចសំខាន់សំខាន់និងចំណុចពិសេសពិសេសទាំងនេះដែលធ្វើឲ្យគាត់បានកោះហៅកីឡាករ Cristiano Ronaldo ចូលក្រុមជម្រើសជាតិប៉ូទីហ្គាល់អ្នកចាត់ការថ្មីថ្មោងរបស់ក្រុមជម្រើសជាតិប៉ូទីហ្គាល់គឺលោក Roberto Martinez បានទម្លាយពីហេតុផលដែលធ្វើឲ្យលោកសម្រេចចិត្តកោះហៅខ្សែប្រយុទ្ធឆ្នើមរបស់ក្រុម Al Nassr គឺកីឡាករ Cristiano Ronaldo មកកាន់ក្រុមជម្រើសជាតិប៉ូទីហ្គាល់បើទោះបីជាបច្ចុប្បន្នគាត់មានវ័យរាងជ្រៅបន្តិចក៏ដោយជាការពិតខ្លាំងណាស់បងប្អូនបាទសម្រាប់កីឡាករ Cristiano Ronaldo បើទោះបីជាគាត់មានវ័យបាទរាងជ្រៅក៏ដោយបាទចូលជិត40ឆ្នាំទៅហើយប៉ុន្តែសម្រាប់ការបង្ខំខ្លួនរបស់គាត់នៅក្រុម Al Nassr គឺកំពុងតែលេចធ្លោហើយការពីយប់មិញនេះទៀតសោតគឺគាត់បានសុទ្ធ free kick មួយជើងពីលើដំបូលទូកបាទចូលទីយ៉ាងស្អាតតែម្ដងកីឡាករ Cristiano Ronaldo គឺត្រូវបានទុកចិត្តទុកថ្លើមពីគ្រូបង្វឹកថ្មីថ្មោងរបស់ក្រុមជម្រើសជាតិប៉ូទីហ្គាល់បាទគឺលោក Roberto Martinez ហើយធ្វើការកោះហៅកីឡាករ Cristiano Ronaldo នឹងមកចូលរួមជាមួយនឹងក្រុមជម្រើសជាតិប៉ូទីហ្គាល់ដើម្បីបាទត្រៀមប្រកួតវគ្គជម្រុះបាទពានរង្វាន់ Euro បាទឆ្នាំ2024នៅខាងមុខនេះឯងមែនទេបាទសម្រាប់លោកបារូបូតូម៉ាទីណេសដែលគាត់ទើបតែឡើងកាន់តំណែងជាមួយនឹងក្រុមជម្រើសជាតិប៉ូទីហ្គាល់បាទបន្ទាប់ពីលោក Fernando Santos គឺគាត់បានបញ្ជាក់ហើយថាការដែលកោះហៅកីឡាករ Cristiano Ronaldo ដែលមានវ័យ38ឆ្នាំនេះគឺគាត់មិនបានគិតពីបញ្ហាអាយុនោះទេគឺគាត់គិតពីគុណភាពច្រើនជាងយ៉ាងណាមិញតតោងជាមួយនឹងរឿងដែលបាលោកក៏ហៅកីឡាករ Cristiano Ronaldo ឲ្យចូលរួមជាមួយនឹងក្រុមបញ្ចខែលបាប៉ូទីហ្គាល់ដែលមានវ័យ38ឆ្នាំនេះគឺគាត់បានបញ្ជាក់យ៉ាងដូចនេះថា Cristiano Ronaldo គឺជាកីឡាករដែលមានការតាំងចិត្តខ្ពស់មែនទែនគាត់អាចនាំយកបទពិសោធន៍និងជាតួអង្គដ៏សំខាន់បំផុតសម្រាប់ក្រុមខ្ញុំគឺមិនមើលទៅលើអាយុរបស់គាត់នោះទេនេះគឺជាការលើកឡើងរបស់គ្រូបង្វឹកថ្មីថ្មោងក្រុមជម្រើសជាតិប៉ូទីហ្គាល់គឺលោក Roberto Martinez ចូលបងប្អូនយល់យ៉ាងណាដែរចំពោះកីឡាករ Cristiano Ronaldo គាត់និយាយនេះគឺមិនខុសនោះទេបាទកីឡាករ Cristiano Ronaldo បើទោះបីជាគាត់មានវ័យរាងជ្រៅក៏ដោយប៉ុន្តែនៅក្នុងក្រុមជម្រើសជាតិប៉ូទីហ្គាល់គឺមានកីឡាករក្មេងៗច្រើនណាស់បាទអញ្ចឹងការដែលហៅកីឡាករ Cristiano Ronaldoបាទឲ្យគាត់ជួយផ្ដល់ជាបទពិសោធន៍ផ្សេងៗបាទតាក់ទងជាមួយយុទ្ធសាស្ត្រនៃការលេងបាទឲ្យគាត់ធ្វើជាកាប្តិនក្រុមបាទក្រុមជម្រើសជាតិប៉ូទីហ្គាល់ជាបន្តទៀតអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាទស៊ីយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត